សួស្តីបងប្អូនទាំងអស់គ្នា នាងខ្ញុំឡូរ៉ាម៉ម Hi ចង់និយាយនៅនឹងទីទួចអំពីព័ត៌មានដែលខ្ញុំចង់ប្រាប់ដល់ទាំងអស់គ្នាប៉ុន្តែទីដំបូងនឹងខ្ញុំចង់សួរអ្នកទាំងអស់គ្នាសំណួរសំខាន់មែនទែននៅពេលដែលយើងនៅក្នុងពេលមួយដែលខ្ញុំបាននិយាយថាជាផ្លែកធ្វើឲ្យមនុស្សភ័យគឺជាបច្ចុប្បន្ននេះដែលយើងកំពុងមានបញ្ហាជាមួយមេរោគ COVID-19 នេះso អ្វីដែលខ្ញុំចង់សួរអ្នកទាំងអស់គ្នាដែលខ្ញុំគិតថាវាជាសំណួរសំខាន់គឺជាតើអ្នកទាំងអស់គ្នាសុខសប្បាយអត់ហើយខ្ញុំសូមអ្នកទាំងអស់គ្នាចុចឆ្លើយទៅនៅក្នុង comment section ជាមួយរឿងពិតបើខ្ញុំពួរឥឡូវនេះខ្ញុំមានអារម្មណ៍ថាទី1យើងមានបញ្ហានេះវាប៉ះពាល់ទៅជាសុខភាពវាប៉ះពាល់ទៅជាសេដ្ឋកិច្ចប៉ុន្តែមួយទៀតដែលសំខាន់ជាងគេដែលវាប៉ះពាល់គឺជាគេហៅថា mental health you know ខ្ញុំគិតថាទាំងអស់គ្នាក៏ថ្ងៃហ្នឹងក៏ប្រហែលជាមានភ័យតិចតួចនៅក្នុងចិត្តខ្ញុំក៏មានដែរចូលថ្ងៃហ្នឹងខ្ញុំនឹងនិយាយពិតជាមួយអ្នកទាំងអស់គ្នាបើសិនជាបានណាពីព្រោះខ្ញុំមានអារម្មណ៍ថាខ្ញុំបាត់យូរហើយហើយខ្ញុំចង់លើកនេះខ្ញុំចង់និយាយពិតជាមួយបងប្អូនទាំងអស់គ្នាព្រោះជឿខ្ញុំអត់សូវនិយាយលើ Facebook ទេពីព្រោះចាខ្ញុំឆាយហ៎និយាយជាភាសាខ្មែរខ្លាចបាយឡាំបាយឡាំពេកហ៎ប៉ុន្តែ it's okay ខ្ញុំចង់និយាយពីព្រោះខ្ញុំមាន feeling ដែលថាខ្ញុំចង់និយាយមួយអ្នកទាំងអស់គ្នា so រឿងពិតសម្រាប់ខ្ញុំ if you want to ask how I've been really how I'm doing but this will tell you how I'm really doing yeah soThat's my real feeling មកខ្ញុំបាននិយាយថាសម្រាប់ខ្ញុំភ័យខ្ញុំក៏អត់ដឹងថាអនាគតដូចយ៉ាងម៉េចហើយខ្ញុំក៏អត់ដឹងថាតើខ្ញុំត្រូវធ្វើម៉េចទេខ្ញុំខ្វល់ពីខ្ញុំបារម្ភខ្លាំងមែនតើតឹងជាមួយប៉ាម៉ាក់ខ្ញុំគាត់នៅសុខអភិរិយឥឡូវនេះហើយនៅឆ្ងាយពីខ្ញុំនិយាយត្រង់ខ្ញុំនឹកគាត់ខ្ញុំខ្លាចសម្រាប់សុខភាពរបស់គាត់ហើយខ្ញុំក៏ខ្លាចដែរតើតង់មួយសុខភាពរបស់ខ្មែរយើងទាំងអស់គ្នាខ្ញុំឃើញថាសេដ្ឋកិច្ចយើងក៏មានបញ្ហាដែរហើយមិនមែនជាកំហុសណាគេទេវាមកពីមេរោគ COVID-19 នេះហើយអ្វីដែលខ្ញុំចង់និយាយគឺខ្ញុំបារម្ភពីខ្មែរយើងដែរដែលថាខ្ញុំបារម្ភពីខ្លួនឯងដែរថាខ្ញុំក៏គិតថាខ្លួនឯងជាខ្លាំងគឺជាមនុស្សដែលថាខ្ញុំក្មេងនិយាយចឹងមិនសូវក្មេងទេខ្ញុំឥឡូវនេះខ្ញុំចាស់ជាងមុនណាប៉ុន្តែចង់និយាយថាខ្ញុំមានអារម្មណ៍ថាខ្ញុំខ្លាំងតែយើងក៏អត់ដឹងដែរអំពីមេរោគនឹងអាចច្បាស់យើងអត់ទាន់ដឹងព័ត៌មានច្បាស់ច្បាស់ទេហើយខ្ញុំចង់ផ្ដាំឲ្យអ្នកទាំងអស់គ្នាសុំពេលដែលយើងកំពុងមើលព័ត៌មានតទៅជាមួយមេរោគនេះខ្ញុំសុំឲ្យអ្នកទាំងអស់គ្នាមើលតាម page Facebook page របស់ CDC របស់ MOH តាមព័ត៌មានធំត្រូវកុំព័ត៌មានដែលវាបែរគេហៅថា fake newsវាក៏គ្រោះថ្នាក់ពីគ្រោះថ្នាក់មែនតើហើយខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាជួយការពារមិនមែនជាគួរការពារខ្លួនឯងការពារគ្នាការពារខ្មែរយើងទាំងអស់គ្នាគិតអំពីតើយើងសួរខ្លួនឯងថាតើយើងត្រូវធ្វើម៉េចឲ្យបានការពារខ្មែរយើងទាំងអស់គ្នាមិនមែនជាអំពីខ្លួនឯងទេណា so អាហ្នឹងគឺជារឿងមួយដែលខ្ញុំចង់និយាយ so អ្វីមួយទៀតចំណុចមួយទៀតខ្ញុំចង់និយាយគឺជាតកតងជាមួយតន្ត្រីថ្ងៃហ្នឹងខ្ញុំបានទៅថត MV នៅកន្លែងស្ងាត់មួយមានតែ2-3នាក់អីដែលថាយើងថត MV ហ្នឹងសម្រាប់សម្រាប់ពេលដែលចូលឆ្នាំខ្មែរអីចឹងណាហើយនៅពេលដែលខ្ញុំថតទៅខ្ញុំឃើញថាផ្លូវគឺស្ងាត់ខ្ញុំឃើញថាខ្ញុំមានខ្ញុំគិតអំពីតន្ត្រីហ្នឹងហើយប្រយោជន៍តន្ត្រីមានប្រយោជន៍អ្វីខ្លះហើយអ្វីដែលខ្ញុំចង់និយាយគឺ music មិនមែនជា only entertainment ទេ musiccan be healing via ព្យាបាលណាបាននិយាយថាវាធ្វើឲ្យមនុស្សមិនសូវឯកាជាមួយ feeling អារម្មណ៍ដែលយើងមានខ្លួនឯងមក that's why music can be very បាននិយាយថា it's powerful it can be very powerful because it makes us feel human ណាងហើយខ្ញុំមានអារម្មណ៍ថាអ្វីដែលខ្ញុំចង់និយាយក្នុងនាមជាអ្នកសិល្បករក្នុងនាមជាអ្នកដឹកនាំក្រុមហ៊ុនបារមីដែលមានសិល្បករដូចជាបណ្ដាដូចជាក្មេងខ្មែរដូចជាសិល្បករជឿនជឿនមែនតើយើងនឹងសន្យានឹង commit to making more music because ខ្ញុំគិតថាវាសំខាន់ហើយវាមានប្រយោជន៍ពេលដែលយើងក៏មាន feeling ដែលថាវានាំមកដែរហើយខ្ញុំគិតថា music can make us feel connected ដែលថាយើងមានតំណាងយើង feel one another យើងអត់មានអារម្មណ៍ថាយើងឆ្ងាយពីគ្នាហើយជាពិសេសពេលដែលយើងកំពុងនៅខ្លួនឯងនៅក្នុងផ្ទះយើង quarantine យើងមានមនុស្សហើយយើងមានអារម្មណ៍ថាឯកា
music ก็เป็น power movie ในตัดตรงจมูกทั่วยังมีอารมณ์ท่ามันสู้ไอ้การแต่ปีบัวปีเชียร์ผลิตภัณฑ์มาจากมาปีมนุษย์ไอเดียก็ it's beautiful so I'm going to commit and I think that the artist บาร์มายยังนั่ง commit ในทัศนียะนั่ง make more music during the time ได้ยังเถื่อการนักหนุ่มแต่ให้บานการปีขมายแต่ออกนี้โอเคในตอนนี้ออกคนได้บันสดับซาย้มให้ย้มสังคมท่าอยากบันมีนไดล็อกมวยในข้างคม in the comment section so ก็มาเยี่ยมเมียรับท่าไอกาช่างง่ายปีคเนียนะให้yeah please stay safe ให้ย้มเปียจังคอยได้ย้มจังเย่จมูกในตอนนี้คือเจียสู้สู้กัมพูชี we can make it together I love you guys bye